គេថាកុំអោយតែសារកូនតែត្រឡប់តែសារកូនណាកូនវាបានចិត្តវាដឹងចិត្តតែបើសម្រាប់ខ្ញុំគាត់ថាចាំបើសិនកូនដឹងចិត្តហើយកូនបានចិត្តហត់តែល្អព្រោះខ្ញុំទៅសារតែអ្វីដែលគាត់ធ្វើល្អហើយធ្វើត្រូវតាហើយកុំថាឡើយតែទៅសារឲ្យគាត់ដឹងចិត្តខ្ញុំទៅសារតាំងពីកូននៅទីរកនៅតាំងពីគាត់មិនទាន់យល់ចិត្តតំហ៎អូថ្ងៃហើយខ្ញុំក៏លើកទឹកចិត្តឲ្យប៉ាម៉ាក់គាត់អឺចង់និយាយថាធ្វើការតសើកូនមួយក៏លើកទឹកចិត្តកូនដែរហើយថ្ងៃនេះខ្ញុំនឹងមក share អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបទពិសោធន៍របស់ខ្ញុំជាក់ស្ដែងខ្ញុំធ្វើមិនខ្លះនៅក្នុងការតសើកូនឬមួយក៏លើកទឹកចិត្តកូនហើយវាជះផលវិជ្ជមានហើយនឹងផលប្រយោជន៍ហ្នឹងត្រឡប់មកយើងវិញមិនខ្លះព្រោះវាជួយបានច្រើនមែនតើវាជួយទាំងកូនវាជួយទាំងប៉ាម៉ាក់អញ្ចឹងខ្ញុំត្រឡប់តែសារកូនណាតាំងពីកូនគាត់នៅកូនង៉ែតហើយម៉ាម៉ាខ្លះគាត់អាចគិតថាចែកូននៅកូនង៉ែតអញ្ចឹងគាត់មិនដឹងថាវាទៅយល់ពីការតសើអីទេមិនបាច់តសើទៅអីទេប៉ុន្តែក្មេង baby លក្ខណៈ baby កូនង៉ែតអញ្ចឹងគាត់អត់ទាន់ចេះពីគិតពិចារណាអីមែនប៉ុន្តែគាត់ប្រើញៀនយើងមើលមើលតែយើងសើចឲ្យញឹមដាក់គាត់គាត់សើចឲ្យញឹមត្រឡប់មកយើងវិញហើយហើយតែយើងមួម៉ៅដាក់គាត់ណាគឺគាត់ដឹងតែមួម៉ៅរហរឿងហើយសំបីតែពេលដែលគាត់កំពុងតែមួម៉ៅហ្នឹងយើងប្រើអារម្មណ៍មួម៉ៅលក្ខណៈមួលួងគាត់ទាំងមួម៉ៅគាត់អត់ងាយបាត់ដែរអញ្ចឹងគាត់ដឹងញៀនគាត់គឺគាត់ដឹងមិនមែនគាត់អត់ដឹងទេហើយតើតើមួយការសរសើរការលើកទឹកចិត្តហ្នឹងវាមានអីគេខ្លះវាមានដូចជាការសើចឲ្យញឹមទះដៃឲ្យគាត់ហ្នឹងហើយហើយការសរសើរគាត់ហ្នឹងហើយនឹងដូចជាការលើកទឹកចិត្តជាការឲ្យរង្វាន់អីតិចតួចអីចឹងណាហ្នឹងអញ្ចឹងទាំងអស់ហ្នឹងឯងគឺជាការសរសើរហើយនឹងការលើកទឹកចិត្តហ្នឹងឯងហើយអាអស់ហ្នឹងគឺវាជួយទី1គឺវាជួយភិកច្រើនទៅដល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់កូនធ្វើឲ្យកូនហ្នឹងគឺគាត់ទទួលដឹងថាអ្វីដែលគាត់កំពុងតែធ្វើហ្នឹងណាគឺគាត់ធ្វើក្នុងផ្លូវដែលមួយដែលត្រឹមត្រូវហើយហើយធ្វើបានល្អទៀតទៅយើងទៅសើគាត់អញ្ចឹងគាត់អាចមានភាពក្លាហានហើយគាត់មានទំនុកចិត្តធ្វើកាន់តែច្រើនឧទាហរណ៍ថាពេលដែលគាត់ចាប់ផ្ដើមរៀនដើររៀនអីដំបូងអញ្ចឹងក្មេងគាត់ប្រកាសជាញញញ័រគាត់ភ័យគាត់ខ្លាចមើលអីឯងតែពេលដែលយើងទៅសើគាត់លើកទឹកចិត្តគាត់ណាគឺគាត់មានអារម្មណ៍ថាគាត់មានទំនុកចិត្តហើយគាត់ក្លាហានជាងមុនហ្មងអញ្ចឹងការទៅសារការលើកទឹកចិត្តហ្នឹងវាជួយបានច្រើនមែនតើទីមួយគឺមួយផ្នែកធំវាជួយទៅទៅដល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់កូនហ្នឹងណាគឺជួយឲ្យកូនហ្នឹងគាត់ទទួលដឹងថាអ្វីដែលគាត់កំពុងតែធ្វើហ្នឹងគឺគាត់ធ្វើត្រូវហើយគាត់ធ្វើល្អទៀតអញ្ចឹងធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ល្អហើយគាត់មានភាពក្លាហានគាត់មានទំនុកចិត្តនឹងការធ្វើអាហ្នឹងបន្ថែមទៀតឧទាហរណ៍ថានៅពេលដែលកូនគាត់ចេះកឡាប់គាត់ចេះបោះជំហានដើរដំបូងអញ្ចឹងគាត់ពេលដែលចេះដំបងដំបងគាត់ជាភ័យហីចេះដើរចេះអីញញ័រភ័យហីប៉ុន្តែនៅពេលដែលយើងទៅសារគាត់ចឹងទៅគាត់ធ្វើឲ្យគាត់នឹងវាថាសប្បាយចិត្តនឹងធ្វើហើយគាត់មានភាពក្លាហានអញ្ចឹងមិនថាអមិនទេគឺគាត់នឹងព្យាយាមធ្វើគាត់មានទំនុកចិត្តគាត់ក្លាហាននឹងធ្វើថ្ងៃហើយទី2គឺវាជួយមកភាកធំដល់ប៉ាម៉ាក់ដែលលក្ខណៈចូលសម្រួលដល់ការបរៀនហើយនឹងការបង្កើតទម្លាប់ល្អជាច្រើនហ្មងដល់កូនណាហ្នឹងហើយព្រោះក្មេងគាត់ត្រូវការចំណាប់អារម្មណ៍ពីយើងឧទាហរណ៍ថានៅពេលដែលកូនគាត់ព្រមអង្គុយនៅលើ high chair កន្លែងតុអាហាររបស់គាត់ហ្នឹងគាត់ព្រមអង្គុយហើយគាត់អឺអាចញ៉ាំបាយបានដោយខ្លួនឯងប្រើសភាប្រើអីនិយាយទៅមួយ step មួយ step ហើយយើងយើងមិនមែនថាតោះតែគាត់ធ្វើមួយ step ហ្នឹងមិនយើងទៅសើគាត់ទេតែឧទាហរណ៍ថាគាត់ព្រមអង្គុយនៅកន្លែងហ្នឹងស្ងៀមអញ្ចឹងយើងទៅសើគាត់ទៅនៅពេលដែលគាត់ទឹមតែចាប់ផ្ដើមចេះប្រើសភាប្រើសមយើងទៅសើគាត់ទៅគាត់បកកែកូនបកកែកូនចេះប្រើសភាប្រើសមទៀតអញ្ចឹងនៅពេលដែលយើងទៅសើគាត់អញ្ចឹងណាគឺគាត់ទីមួយគាត់បានចំណាប់អារម្មណ៍ពីយើងយើងទៅសារគាត់ហើយទីពីរគឺលក្ខណៈថាគាត់សប្បាយចិត្តគាត់នឹងលក្ខណៈថាវាហៅថា motivate គាត់ដែលគាត់ជំរុញទឹកចិត្តគាត់ឲ្យគាត់ធ្វើចឹងទៀតទៅដើម្បីទទួលបានចំណាប់អារម្មណ៍ពីយើងទទួលបានការសរសើរពីយើងហ្នឹងហើយហើយអាការលើកទឹកចិត្តការសរសើរហ្នឹងយើងមិនមែនធ្វើតែពេលដែលគាត់ហ្នឹងធ្វើបានល្អហើយទេយើងក៏អាចប្រើវាមុនពេលដែលគាត់ធ្វើដែរឧទាហរណ៍ថាដូចគាត់ចង់ធ្វើអីមួយហើយយើងប្រាប់គាត់ថាអូកូនសាក់ធ្វើមើលម៉ាក់ដឹងថាកូនបកែកូនធ្វើបានអីអញ្ចឹងណាអញ្ចឹងពេលហ្នឹងមិនថាទឹកចិត្តគាត់រៀងតាក់ទើគាត់រៀងស្ទាក់ស្ទើរអីប៉ុន្តែនៅពេលដែលយើងជំរុញទឹកចិត្តគាត់ support គាត់ពីការរក្សាការលើកទឹកចិត្តគាត់អញ្ចឹងណាអញ្ចឹងល្អមិនល្អគាត់ក្លាហានតែគាត់ចង់ធ្វើឲ្យគាត់ចង់ធ្វើឲ្យយើងឃើញហើយយើងសរសើរគាត់ហើយមួយវិញទៀតបើសិនជាម៉ាក់ម៉ាក់ចាប់អារម្មណ៍ថាកូនយើងមានអារម្មណ៍ថាគាត់អត់សូវមានទំនុកចិត្តគាត់អត់សូវមានភាពក្លាហានដោយក្មេងដទៃខ្ញុំកាន់តែលើកទឹកចិត្តឲ្យម៉ាក់ម៉ាក់គាត់ព្យាយាមប្រើការសរសើរនិងការលើកទឹកចិត្តនឹងឲ្យបានច្រើនមកព្រោះដោយសារក្មេងខ្លះក៏គាត់ត្រូវការទំនុកចិត្តនឹងច្រើនជាងអ្នកដទៃហ្នឹងហើយអាចនិយាយបានថាគាត់ជួនកាលគាត់អត់សូវ positive ដូចគេគាត់ខ្លាចគាត់អីអញ្ចឹងអញ្ចឹងនៅពេលដែលយើងទៅសារគាត់អញ្ចឹងទៅធ្វើឲ្យជំនឿទុកចិត្តរបស់គាត់ហ្នឹងគាត់ទុកចិត្តលើខ្លួនឯងច្រើនជាងមុនហើយទោះជាធ្វើបានល្អមិនល្អអីគាត់មានអារម្មណ៍ថាគាត់ចង់និយាយថាមានភាពក្លាហាននៅក្នុងការប្រឈមមុខជាមួយនឹងបញ្ហាព្រោះក្មេងខ្លះគាត់រៀងខ្លាចដូច ដូចពេលអ្នកខ្លះក៏ធ្លាប់សួរខ្ញុំថាបងធ្វើមិនទៅបានបានកូនបងពេលដែលអញ្ចឹងគាត់តោងដើរគាត់អីអីអញ្ចឹងគាត់រៀងលឿនដល់ពេលអញ្ចឹងទៅមានអ្នកខ្លះគាត់សួរខ្ញុំថាមិនបានកូនបងធ្លាប់ដួលអត់ព្រោះកូនខ្ញុំតែដួលម្ដងពីរដងគាត់ភ័យគាត់ខ្លាចគាត់អីចឹងហ្នឹងហើយអញ្ចឹងទីមួយខ្ញុំអត់អត់ឆោឡាវឯពេលដែលមានបញ្ហាអីមួយហើយខ្ញុំលើកទឹកចិត្តឲ្យគាត់ធ្វើទៀតហ្នឹងហើយអញ្ចឹងមានអារម្មណ៍ថាដល់ពេលដែលយើងទម្លាប់ធ្វើអស់ហ្នឹងទៅគាត់គាត់មានភាពក្លាហានហ្នឹងហើយអញ្ចឹងគឺគាត់មានទំនុកចិត្តធ្វើរឿងហ្នឹងបានច្រើនជាងមុនអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែ support ខ្ញុំចង់ឲ្យប៉ាម៉ាក់ support សម្រាប់អឺកូនដែលគាត់រៀងអត់សូវមានទំនុកចិត្តហ្នឹងឲ្យមានការលើកទឹកចិត្តឲ្យបានច្រើនជាងក្មេងដទៃហើយចំណុចមួយធំចុងក្រោយមួយទៀតហ្នឹងគឺវាការសរសើរការលើកទឹកចិត្តហ្នឹងគឺវាជួយសម្រួលដល់ការប្រហាត់បរៀនសម្រាប់កុមារដែលគាត់មានអរិយាប័ត្រអវិជ្ជមានណាមួយឬមួយក៏គាត់រៀងរឹងតតឹងពិបាកណែនាំណាហ្នឹងហើយយើងអាចផ្លាស់ប្ដូរពីការដែលព្យាយាមទៅប្រាប់ក្មេងហ្នឹងឲ្យគាត់ទៅធ្វើរឿងនេះរឿងនោះតែផ្លាស់ប្ដូរទៅជាការលើកទឹកចិត្តហើយនឹងការសរសើរឲ្យគាត់ធ្វើរឿងហ្នឹងត្រឡប់ទៅវិញហ្នឹងហើយនិយាយទៅវាមានការឆ្លើយតបល្អជាងការដែលយើងទៅព្យាយាមប្រាប់គាត់ឲ្យគាត់ធ្វើរឿងអីមួយទាំងដែលគាត់ចង់និយាយថាជាក្មេងដែលគាត់រៀងរឹងឬមួយក៏ពិបាកនៅក្នុងការណែនាំហ្នឹងហើយឧទាហរណ៍ថាអឺគាត់កំពុងតែលេងអីមួយហើយមានក្មេងគាត់ចង់មក sharing អាហ្នឹងមួយគាត់តែគាត់អត់ចង់ទេលក្ខណៈថាគាត់និយាយទៅគាត់អាចនិយាយថាបើយើងនិយាយឲ្យភាសាស្រួលស្ដាប់សំទោសវាថាក្មេងគាត់កំណាញ់របស់គាត់អត់ចង់ sharing មួយអ្នកណាឬមួយក៏អីអញ្ចឹងអញ្ចឹងយើងអាចធ្វើជាការសរសើរឬមួយក៏លើកទឹកចិត្តឲ្យកូនគាត់ចេះ sharing លេអីអញ្ចឹងទៅផ្លាស់ប្ដូររបស់លេងហ្នឹងជាមួយក្មេងដតីមើលអីអីអញ្ចឹងនៅពេលដែលគាត់ចាប់តាមធ្វើអីបានតិចតួចយើងសរសើរអូគាត់ប៉ាកែមែនអញ្ចឹងអស់ហ្នឹងធ្វើឲ្យគាត់ចង់និយាយថាអាការដែលយើងទៅសរសើរលើកទឹកចិត្តរបស់គាត់ហ្នឹងណាគឺធ្វើឲ្យគាត់នឹងចង់ធ្វើរឿងហ្នឹងច្រើនជាងការដែលទៅប្រាប់ឲ្យគាត់ទៅធ្វើរឿងហ្នឹងព្រោះដោយសារគឺគាត់រៀងរឹងឬមួយក៏អីចឹងហ្នឹងហើយចឹងវាបានអាអាការឆ្លើយតបពីក្មេងហ្នឹងណាបានច្រើនជាងការដែលយើងព្យាយាមប្រាប់អញ្ចឹងបកមកវិញបើសិនជាសួរថាតើយើងត្រូវតែសរសើរកូនគ្រប់សកម្មភាពដែលគាត់ធ្វើទាំងអស់ហ្នឹងមិនមែនហើយបើសរសើរសរសើរអីយ៉ាងហ្នឹងងាប់ហើយក្មេងហ្នឹងចូលងាប់ហើយហើយបើយើងសរសើរគាត់ច្រើនអញ្ចឹងគាត់នឹងខ្លាចជាក្មេងដែលខ្វះទំនុកចិត្តវិញអត់បានថាគាត់ចាំតែគេសរសើរបើគេអត់សរសើរទេគាត់អត់មានទំនុកចិត្តនៅក្នុងការធ្វើអីដែលខ្លួនឯងរបៀបអញ្ចឹងណាតាមពិតទៅមិនមែនទេការដែលយើងសរសើរឬមួយក៏លើកទឹកចិត្តហ្នឹងគឺគ្រាន់តែជាការបង្ហាញប្រាប់គាត់ថាអ្វីដែលគាត់កំពុងតែរៀនធ្វើថ្មីហ្នឹងឬមួយក៏អ្វីដែលគាត់កំពុងតែខំប្រឹងប្រែងធ្វើឥឡូវហ្នឹងគឺជារឿងមួយដែលធ្វើដែលត្រូវហើយគាត់ព្យាយាមធ្វើហ្នឹងគឺធ្វើបានល្អហើយអញ្ចឹងយើងលើកទឹកចិត្តឲ្យគាត់ធ្វើអាទង្វើដែលត្រឹមត្រូវហ្នឹងឲ្យកាន់តែល្អហ្នឹងហើយតែនៅពេលដែលអ្វីដែលយើងឥឡូវឧទាហរណ៍ថានេះពេលដែលកូនគាត់ហ៊ានដើរដំបូងអញ្ចឹងខ្ញុំទៅសារគាត់អញ្ចឹងពេលដែលយើងពីគាត់ហ៊ានដើរដំបូងយើងទៅសារទៅសារឲ្យតែឃើញកូនចាប់ដើមហ៊ានដើរអូកូនបកកែហើយកូនកូនធ្វើបានល្អអីចឹងណាអញ្ចឹងនៅពេលដែលរឿងមួយវាខ្លាចជាទម្លាប់ល្អរបស់គាត់ហើយគឺយើងអត់ចាំបាច់ត្រូវទៅសាររឿងត្រែត្រែហ្នឹងទៀតទេហើយបើទោះជាយើងទៅសារក៏គាត់មានអារម្មណ៍ថាគាត់អត់មានមោទនភាពអីទៀតដែរព្រោះវាខ្លាចជារឿងធម្មតាសម្រាប់គាត់ដែរអញ្ចឹងបកទៅតាមវីដេអូទីដែលខ្ញុំនិយាយថាមានការលើកទឹកចិត្តជារង្វាន់អីហ៎ត្រង់ចំណុចនេះគឺគេឲ្យយើងលើកទឹកចិត្តលក្ខណៈថារបៀបថាយើងអាចឲ្យជារង្វាន់អីតិចតួចអាចជារបស់ដែលគាត់ចូលចិត្តញ៉ាំឬមួយក៏ជូនគាត់ទៅធ្វើរឿងអីដែលគាត់ចូលចិត្តធ្វើអាចជារបស់តិចតួចចឹងបានប៉ុន្តែអឺរបស់ធំក៏បានដែរគ្រាន់តែគេអត់ចង់ឲ្យយើងប្រើវាញឹកញាប់ពេកហ្នឹងហើយអត់ចង់ឲ្យថាធ្វើអីបន្តិចក៏ត្រូវតែមានរង្វាន់ធ្វើអីតិចក៏ត្រូវតែមានរង្វាន់វាទៅជាក្មេងហ្នឹងគាត់ទំរើសហើយគាត់ចង់និយាយថាពេលដែលគាត់ធ្វើអីតតែគាត់បានរង្វាន់បានគាត់ធ្វើនឹងវាច្រាស់មកអញ្ចឹងវិញអញ្ចឹងអាការដែលឲ្យរង្វាន់លើកទឹកចិត្តកូននោះវាល្អហើយប៉ុន្តែកុំធំមកកុំឲ្យវាច្រើនពេកកុំញឹកញាប់ពេកក្រៅពីធ្វើឲ្យក្មេងនឹងវាទំរើសហើយអាការតសាការលើកទឹកចិត្តរបស់យើងនឹងវាទៅជារឿងអាសាបងវិញទៀតហ្នឹងហើយអញ្ចឹងដូចជាមានតែប៉ុណ្្នឹងទេអានេះមក best time experience ដែលខ្ញុំធ្លាប់ជួបហ្នឹងចាហើយខ្ញុំក៏លើកទឹកចិត្តឲ្យប៉ាប៉ាម៉ាក់ម៉ាក់មានទម្លាប់ហ្នឹងទៅព្រោះវាជួយប៉ាម៉ាក់បានច្រើនមែនតើហើយអឺវារៀងធ្វើឲ្យប៉ាម៉ាក់លបលតិចនិយាយច្រើនតិចព្រោះត្រូវការនិយាយមួយកូនតែក៏ហ្នឹងក៏ improve កូនឲ្យគាត់ចេះនិយាយចេះអីច្រើនដែរហ្នឹងហើយអាហ្នឹងចូលដល់រឿងនិយាយច្រើនហ្នឹងចាំខ្ញុំមានពេលខ្ញុំនឹងធ្វើវីដេអូ share ទៅទៅមួយអូនចឹងគាត់ឆាប់ចេះនិយាយហ្នឹងក៏ក៏មានអ្នកសួរខ្ញុំច្រើនដែរតែអាហ្នឹង topic មួយផ្សេងទៀតទេហ្នឹងហើយតែខ្ញុំចង់និយាយថាការដែលយើងលើកទឹកចិត្តឲ្យកូននេះរៀងនិយាយច្រើនតិចតែអត់សូវហត់អត់សូវមួម៉ៅទេវាខុសពីពេលដែលយើងចង់និយាយថាបរៀនកូនកូនអត់ស្ដាប់ហើយយើងនៅតែនិយាយច្រើនប៉ុន្តែនិយាយទាំងអារម្មណ៍មួម៉ៅចាអញ្ចឹងសុខចិត្តនិយាយច្រើនអារម្មណ៍អត់មួម៉ៅគាត់មកជានិយាយច្រើនមួម៉ៅហ្នឹងហើយអញ្ចឹងពេលដែលកូនគាត់ work មួយយើងគាត់ធ្វើតាមអ្វីដែលយើងអឺចង់ឲ្យណែនាំបរៀនអញ្ចឹងទៅអាចនិយាយថាយើងក៏ស្រួលបរៀនកូនហើយយើងក៏អត់សូវហត់ដែរចាហើយអានេះអានេះអាខាងលើមិញហ្នឹងគឺខ្ញុំនិយាយទៅតាម experience របស់ខ្ញុំឯណាតែក្រៅពីហ្នឹងក៏ខ្ញុំធ្វើការ research បន្ថែមដែរប៉ុន្តែការ research ហ្នឹងវាដូចជាអត់សូវមានអីខុសពី experience ដែលខ្ញុំ share ហ្នឹងទេ តែគ្រាន់តែថាគេបញ្ជាក់មួយមួយទៀតថាអាការដែលយើងលើកទឹកចិត្តមួយក៏សរសើរកូនហ្នឹងវាទទួលបានការឆ្លើយតបហ្នឹងល្អមែនតែនទៅលើក្មេងគ្រប់វ័យមិនថាក្មេងជំទង់ក៏អញ្ចឹងដែរគ្រាន់ថាក្មេងជំទង់យើងមានការសរសើរគាត់ពីរឿងអីផ្សេងបែបក្មេងជំទង់អញ្ចឹងទៅហ្នឹងហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តជាមួយវីដេអូនេះហើយបើខ្ញុំមានពេលខ្ញុំនឹងព្យាយាមធ្វើជាមួយនឹងវីដេអូដែលអាចជួយចែករំលែកអ្វីដែលល្អល្អទៅកាន់ម៉ាក់ម៉ាក់បន្ថែមទៀតហើយបើអ្នកទាំងអស់គ្នាចូលចិត្តជាមួយនឹងវីដេអូនេះកុំភ្លេចធ្វើការ share ហើយនិង like page ឬមួយក៏ subscribe ដើម្បីទទួលបាននូវវីដេអូក្រោយទៀតអរគុណ។